សួស្តីបងប្អូនទាំងអស់ក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពី circuit ខ្សែកញ្ចក់ចរន្តដែលអង់ឡេចហៅថា current mayor circuits កញ្ចក់ចរន្តគឺជា circuit ដែលប្រើគ្រឿងសកម្មមួយសម្រាប់កំណត់ចរន្តនៅគ្រឿងសកម្មមួយទៀត circuit កញ្ចក់ចរន្តត្រូវបានបង្កើតឡើងដើម្បីឆ្លោះបញ្ចាំងចរន្តពីគ្រឿងសកម្មមួយទៅគ្រឿងសកម្មមួយដើម្បីឲ្យ circuit កញ្ចក់ចរន្តមានប្រសិទ្ធភាពល្អ គ្រឿងសកម្មទាំងពីរត្រូវតែមានលក្ខណៈចរន្តតង់ស្យុងដូចគ្នាបេះបិទបូក្រួមទាំងសិចតនះពីផងដែរបញ្ហាធំសម្រាប់បង្គុំសៀកឃ្វីកញ្ចក់ចរន្តគឺការរុះគ្រឿងសកម្មពីរដែលមានលក្ខណៈដូចគ្នាដូចគ្នាមិនបានហេតុនេះហើយបានជាសៀកឃ្វីនេះគេចរានតែប្រើនៅក្នុង IC អញ្ចឹងសៀកឃ្វីហ្នឹងគឺគេចរានតែប្រើនៅក្នុង integrated circuit ក្នុងមេរៀននេះខ្ញុំនឹងនិយាយអំពី basic current mirror modify current mirror Wilson current meter high enough improve Wilson current meter ទាំងអង្គនេះគឺជាឧបករណ៍ដែលខ្ញុំបានប្រើក្នុងការពិសោធន៍គឺខ្ញុំប្រើ power supply 2មួយសម្រាប់ 5V មួយទៀតសម្រាប់ 12V ហើយនិង multimeter 2មួយសម្រាប់វាស់ចរន្តកំណត់មួយទៀតសម្រាប់វាស់ចរន្តច្រោះចេញ circuit ទាំងពីរមានដំណើរការដូចគ្នា ប <San> ាទបើយើងមើលតស៊ីឃ្វីទាំងទីនេះដូចជាមានរូបរាងខុសគ្នាបន្តិចពីព្រោះស៊ីឃ្វីនៅខាងឆ្វេងដៃនឹងឃើញមានរូប transistor បាទនៅកន្លែង Q មួយនេះតែចំណែកអស៊ីឃ្វីនៅខាងស្ដាំដៃវិញយើងឃើញគេប្រើ diode ណាបើសិនជាយើងភ្ជាប់ជើងទី2នេះដូច្នេះនៅពេលដែលយើងភ្ជាប់ ជើង C ហើយនិងជើង B នឹងជាមួយគ្នាប្រៀបដូចជាយើងប្រើ transistor នឹងជំនួសឲ្យ diode ឬក៏다 iod នឹងយ៉ាងចឹងចំណែក schematic ទាំងទីនេះគឺជា circuit តែមួយបាទអញ្ចឹង circuit ទាំងទី2នឹងគឺដូចគ្នាទេគ្រាន់តែថាគូសេម៉ាខុសគ្នាបើយើងពិនិត្យមើលតើយើងឃើញថារូបនៅខាងឆ្វេងដៃនឹង Q1 នឹងគឺជាប់ជើង C ហើយនិងជើង B ជាមួយគ្នាគឺដូចគ្នាទាំងសាងខាងបាទគឺកន្លែងនេះជាប់គ្នាហើយបើសិនជាយើងមើលមក sequence នៅខាង stand line ហ្នឹងក៏ដូចគ្នាដែរអាជើង C និងជើង B ហ្នឹងជាប់គ្នាហើយបើសិនជាយើងមើលបន្តទៀតយើងឃើញថានៅកន្លែងជើងខាងលើហ្នឹងភ្ជាប់ទៅ resistor R1 បាទ À, tư, uh, resistor R1 នេះហើយ IC Q1 នៅខាងជើងដៃហ្នឹងក៏ភ្ជាប់ទៅ resistor R1 ដូចគ្នាបើយើងមើលបន្តទៅទៀត Q1 ហ្នឹងជើង E របស់វាគឺភ្ជាប់ទៅ ground នេះភ្ជាប់ទៅ ground ហើយ IC Q1 នៅខាងស្ដាំដៃក៏ដូចគ្នាដែរជើង E គឺភ្ជាប់ទៅ ground បន្តទៅទៀត Q1 ជើង C និងជើង B នេះគឺភ្ជាប់ទៅនឹងជើង B របស់ Q2 ។បាទនេះ។ដូចគ្នាដែរនៅខាងស្ដាមដៃនឹង Q2 ជើង B នេះគឺភ្ជាប់ទៅ Q1 ជើង C និងជើង B ជាប់គ្នា។ណាបើសិនជាយើងពិនិត្យមើលទៅគេថា sequence ទាំងពីរនេះដូចគ្នាគ្រាន់តែថាគូសេម៉ាខុសគ្នា។បានអញ្ចឹងយើងចូលមកដល់ basic current mirror អាចសិក្វីកញ្ចក់ចរន្តហ្នឹងគឺចង់មាននៅយ៉ាងម៉េចបាទយើងដឹងហើយថាកញ្ចក់គឺសម្រាប់ឆ្លោតដូច្នេះនៅក្នុងសិក្វីនេះគឺប្រៀបដូចជាយើងឆ្លោតចរន្តអញ្ចឹងនៅខាងឆ្វេងដៃដែលមាន resistor R1 ហើយនិង Q1 ហ្នឹងគឺជាអ្នកកំណត់ចរន្តបាទជាងហាយើងអាចនិយាយថាយើងអាច programming ចរន្តនៅក្នុងសិក្វីហ្នឹងដោយកំណត់ ចរន្តនៅគន្លែង O1 បាទផ្លូវចរន្តរបស់យើងគឺមកតាមនេះអូខេឧបធិហេតុថាបើសិនជាចរន្តនៅ O1 នឹង1អំពែអញ្ចឹងចរន្តដែលឆ្លងកាត់ O2 នឹងក៏1អំពែដែរបាទបើយើងមើលទៅបណ្ដាញរបស់យើងអញ្ចឹងអូខេដូច្នោះបើសិនជា O1 នឹងមានចរន្តប្រមាណហោឆ្លង R2 នឹងក <saiden> ៏មានចរន្តប៉ុណ្ណ <can> ឹង <simplified> ដែរ <priv> ថ្ងៃនេះហើយដែលគេហៅថាកញ្ចក់ចរន្តចរន្តដែលហូឆ្លង resistance <cces -avior invece> R2 នឹងគឺដោយគ្នៀនឹងចរន្តដែលហូឆ្លង R1 អញ្ចឹង I1 ហើយនិង I2 បាទជាខ្សែឬក៏បណ្ដាញចរន្តរបស់វាដូចនេះនៅក្នុងនេះគេឲ្យលេខខាង1គេថា I2 ស្មើនឹង I1 នៅពេលដែល Q2 មិន saturateed បាទ saturate នេះគឺមានន័យថា transistor នឹងដំណើរការពេញទំហឹងចំពោះប្រភេទតាម transistor មួយនេះគេបានប្រៀបធៀបថា saturation voltage របស់វាគឺ 0.3V ណា គ si, េមានន័យថាតង់ឈងនៅចន្លោះជើង C នឹងជើង E ហ្នឹងបើសិនជាពី 0.3V ចុះទៅ transistor ហ្នឹងវាដំណើរការនៅក្នុងលក្ខណៈ saturated អញ្ចឹងយើងមើលមករូបមន្តដែលគេបានឲ្យនេះគឺថា I1 ស្មើនឹង V1 ដកនឹង0.7ចែកនឹង R1 អញ្ចឹង0.7ហ្នឹងបានមកពីណាបាទ0.7ហ្នឹងគឺបានមកពី ไดโอดមួយនេះគឺជាតម្លេះតង់ຊុងនៅនឹងไดโอดបើសិនជាយើងយក 9V ដកនឹង0.7ចែកនឹង470 470โอห์มមកគឺជាតម្លាយ resistor នៅនឹង R1 គឺយើងបាន9.15มิลลิแอมป์អញ្ចឹងនៅខាងក្នុងនេះយើងអាចសន្នានដ្ឋានបានថាចរន្តនៅនឹង R2 មានតម្លាយ 9.15 <mality> ម <dic> ីល <mality> <m Kin> ីអ <avenues> <might> uh, like, ំពែដ uh, ូច uh, គ្ន uh, ាដ uh, ែរដ right well ូច្នេះនៅក្នុងនេះបងប្អូនអាចមើលបានខ្ញុំមិននិយាយទាំងអស់ទេអ្វីដែលខ្ញុំចង់បញ្ជាក់នេះគឺខ្ញុំបដូរ resistor នៅកន្លែង O2 គឺខ្ញុំបដូរ resistor នៅកន្លែង O2 អឺរួចឲ្យខ្ញុំវាស់ចរន្តទាំងសងខាងទាំង resistor អឺទាំងចរន្តនៅឆ្លងកាត់ O1 ហើយនិងចរន្តនៅឆ្លងកាត់ O2 ខាងលើកន្លែងនេះហើយនឹងកន្លែងនេះឃើញថាចរន្តនៅនឹងកន្លែង I2 ហ្នឹងគឺតិចជាងចរន្តដែលនៅនៅកន្លែង I1 អញ្ចឹងចរន្តដែលឆ្លងកាត់ R2 ហ្នឹងគឺតិចជាងចរន្តដែលឆ្លងកាត់ resistor R1 ដោយសារហេតុអី បានដែលគេបញ្ជាក់ប្រាប់យើងពីមុនមិញហ្នឹងគេថាបើសិនជាអឺ transistor Q2 ហ្នឹងដំណើរការនៅក្នុងលក្ខណៈ saturated អញ្ចឹងធ្វើឲ្យចរន្តទាំងពីរហ្នឹងអត់ដូចគ្នាទេបានដូច្នេះហើយបានជាខ្ញុំដាក់ពោលឿងនៅខាងលើហ្នឹងពីព្រោះថានឹងជាកន្លែងដែល transistor Q2 ហ្នឹងដំណើរការនៅក្នុងលក្ខណៈ saturated okin nih kɨ chie circuit dai khnyom ban pkom na le breadboard dambei em thveu test baong paun aich meu te tam nih ban ma san che paun paun chong thveu tam antanai nei knong tarang nih kɨ chie latthaphol dai ban ma pi ka thveu test chie sdaing nei knong nih kɨ khnyom prae resistor 2 1 khnyom prae 1 kilo ohm ae 1 phrai tiet khnyom prae មួយរយអូមអញ្ចឹងអឺតម្លៃពីរនេះបានបញ្ជាក់ប្រាប់ខ្ញុំថាតើ sequence នឹងដំណើរការដោយតើយើងបានគិតឬអត់កន្លែងនេះអឺ I1 គឺជាចរន្តដែលឆ្លងកាត់ resistor R1 បានផ្លូវចរន្តរបស់វា 9.32មីលីអម្ពីប៉ុន្តែចរន្តដែលឆ្លងកាត់ R2 នោះគឺផ្លូវរបស់វាតាមនេះយើងបាន11.29មីលីអម្ពីអូខេប៉ុន្តែនៅពេលដែលខ្ញុំប ড় ោរេស៊ីស្ទ័រ R2 នឹងដោ 1kΩ នឹងដោ 1kΩ មិនចេញហើយយក 100Ω មកដាក់ចំនួនវិញ មើលទៅឃើញថាចរន្តខុសគ្នាឆ្ងាយបាទចរន្តនៅកន្លែង O1 នៅដតដែលបាទ9.32មីលីអម្ពីប៉ុន្តែចរន្តនៅខាង O2 បាទចរន្តខ្សែចរន្ត I2 ហ្នឹងគឺឡើងទៅដល់92.60មីលីអម្ពីបាទ ដូច្នេះយើងបានឃើញហើយថា CQ នេះនៅពេលដែលយើងបញ្ចូល resistong ធ្វើឲ្យចរន្ត I2 នឹងកើនឡើងណាឥឡូវសួរហេតុអីហេតុអីបានជាពេលដែលយើងធ្វើនៅលើ program simulation វាអាចមានបញ្ហាដូចនៅពេលដែលយើងធ្វើអាពិសោធន៍ជាក់ស្ដែងនេះ man ពេលព្រោះនៅលើ simulation នឹងគឺគ្រឿងទាំងអស់គឺសិតតែល្អឥតខ្ចោះបាទឧទាហរណ៍ថា resistor 470 ohm គឺ470 ohm ហ្នឹងតែគ្រឿងពិតរបស់យើងគឺវាមានការលំអៀងបន្តិចបន្តួចតែមិនជាបញ្ហាទេទោះយ៉ាងណាក៏តម្លាយើងត្រូវតែទេដែរឬក៏នៅក្បែរក្បែរដែរប៉ុន្តែនេះវាខុសគ្នាឆ្ងាយពេកនោះដោយសារអី គឺដោយសារកម្ដៅបាទដោយសារតែគ្រឿងទាំងពីរនេះវាមានខ្លួនដល់ like ពីគ្នានៅពេលដែល Q2 នេះឡើងកម្ដៅបាទនៅពេលដែល Q2 នេះឡើងកម្ដៅຖືឲ្យឲ្យໄວទៅកខោដែរបាទបេរ៉ារបស់វាក៏ខោតែ transistor នៅខាងនេះនៅដដែលគាត់ផ្លាស់បដូរកម្ដៅទេ បាទអញ្ចឹងហើយបានជាធ្វើឲ្យចរន្តដែលឆ្លងកាត់ Q1 នឹងខុសគ្នាពីចរន្តដែលឆ្លងកាត់ Q2 Current mirror with emitter resistor បាទ circuit ដូចគ្នាដែរគ្រាន់តែពេលនេះយើងថែម resistor នៅក្នុងជើង E ដោយតែបងប្អូនបានឃើញហើយ resistor R3 និង R4 នឹងគឺជា resistor ដែលភ្ជាប់ទៅនឹងជើង E បាទ I2 ស្មើនឹង I1 គឺនៅដតដាលនៅពេលដែល Q1 ມັນ saturated រូបមន្តនៅដូចគ្នាគ្រាន់តែថា P នេះយើងបូក O1 និង O3 ជាមួយគ្នាបាននេះ O1 និង O3 នេះពេលព្រោះជាខ្សែចរន្តតែមួយបើយើងមើលខ្សែចរន្តទៅគឺវារត់បែបនេះអូខេគឺ V1 ដកនឹង0.7បានពេលព្រោះយើងនៅតែមាន អឺទំលាក់តង់ឆងនៅនឹងជើង B នឹងជើង E តដាលបាទនៅពេលដែលយើងយក5 - 0.7យើងបាន4.3ចែកនឹង471 476បានមកពីណាបានមកពី470អូមបូកនឹង1អូមអញ្ចឹង I មួយរបស់យើងស្មើនឹង9.13មីលីអំពែដូច្នេះយើងអាច សន្និដ្ឋានបានថាចរនដែលរត់ឆ្លងអ២នឹងគឺមានតម្លៃប្រមាណគឺមានតម្លៃ9.13មីលីអម្ពីនេះគឺជាទិន្នន័យដែលខ្ញុំបានស្រង់ចាញ់មកពីការអឺធ្វើតេស្តជាមួយនឹង LT Spice បើសិនជាយើងមើលអឺប្រៀបធៀប 9.12និង9.06 9.12 9.18តែអ្វីដែលយើងបានឃើញហ្នឹងឃើញថាច្រន់នៅកន្លែងដែលហូរឆ្លងអូ2ហ្នឹងវាឡើងឡើងម្ដងបន្តិចម្ដងបន្តិចអូខេឡើងម្ដងបន្តិចម្ដងបន្តិចឥឡូវយើងធ្វើការអឺពិសោធន៍មែនទែន Okay. ខ្ញុំធ្វើតេស្តដូចមុនចឹងដែរគឺប្រើ resistor 1k ohm ហើយនិង resistor 100 ohm ។មកនៅពេលដែលខ្ញុំប្រើ resistor 1k ohm ខ្ញុំបានចរន្តនៅឆ្លងកាត់ R2 នឹងយើងបាន11.18មកខ្ញុំយកចុងក្រៅទៅចោះនេះក្រៅ5 minutes ហើយចរន្តដែលឆ្លងកាត់ R1 នោះ គឺ9.28មាតតែនៅពេលដែលខ្ញុំបដូរ resistor អ2ហ្នឹងមកដាក់100អូមមាតយល់ចុងក្រោយទេចឹងមាត100អូមយើងឃើញថាចរន្តដែលឆ្លងកាត់អ2ហ្នឹងកើនឡើងមាតកើនឡើងខ្លាំងដល់79.10មីលីអំពែណោ ហើយបើសិនជាយើងប្រៀបធៀបទៅនឹងចរន្តដែលឆ្លងកាត់ R1 នៅតែ9.28មីលីអំពែដដែលចឹងបញ្ហានេះគឺបញ្ហាដូចគ្នាចរន្តដែលឆ្លងកាត់ R1 ហ្នឹងគឺនៅដដែលបាទតែចរន្តដែលឆ្លងកាត់ R2 ហ្នឹងកើនឡើងនៅពេលដែលយើងទម្លាក់ resistance តើហេតុអ្វីបានកើនឡើងខ្លាំងមែន គឺដោយសារតែកម្ដៅនៅក្នុងខ្លួន Q2 ហ្នឹងវាខុសគ្នាពីកម្ដៅខ្លួននៅលើ Q1 បាទអញ្ចឹងហើយបានគេប្រាប់យើងថា SQ នេះគេច្រើនប្រើនៅក្នុង integrated circuit បាទពីព្រោះហេតុអីបានគេអាចប្រើបាននៅក្នុង IC ពីព្រោះ IC គឺមានខ្លួនតែមួយ ដូចនេះកម្ដៅទាំងអស់នៅខាងក្នុងខ្លួនហ្នឹងគឺដោយគ្នេះបាទបើមិនជាខាងនេះឡើងកម្ដៅខាងนอกក៏ឡើងកម្ដៅដែរអញ្ចឹងធ្វើឲ្យវាដំណើរការប្រូមគ្នាឥឡូវយើងក្រឡេកមកមើល modified current mirror បានជា sequence នេះខុសគ្នាត្រង់តែថា sequence នេះគេថែម transistor មួយទៀតនៅខាងផ្នែកកំណត់ចរន្ត ចរន្តដែលកំណត <boundaries> ់នឹងគឺខ្សែល <believer> <guy> ីអ really? ឺមកដូចន <trendy> hum <-human> <ovic> េះចរន្តនៅនឹងអ2បណ្ដាញមួយនេះត <heartbreaking> ាមការសិក្សាយើងអាចសន្និដ្ឋានបាន <lineup> ថាចរន្តនៅនឹងអ2ស្មើគ្នានឹងចរន្តនៅនឹងអ1លេខានវាដូចគ្នា ដ <đd> ោយក្នុងរូប9របស់យើងគឺខុសផ្លែកបន្តិចបានគឺថាកន្លងមកគឺយើងយក v1 ដកនឹង0.7ឥឡូវហ្នឹងយើងយក v1 ដកនឹង1.4ហើយចែកនឹង o1 ដូចគ្នាបានអញ្ចឹងហេតុអីបានជាយើងប្រើ1.4ពីមុនយើងប្រើ0.7ឥឡូវយើងប្រើ1.4បានបើមិនដូច្នេះយើងកレមកយើងឃើញថាវាមានទម្លាក់តង់ឆង2ពីព្រោះ Q1 ទំលាក់តង់ស្មើ0.7កន្លែងនេះឯចំណែក Q3 មានទំលាក់តង់ស្មើ0.7នៅកន្លែងនឹងទៀតអញ្ចឹងបើសិនជាយើងបូក0.7បូកនឹង0.7យើងបាន1.4នេះឯងដូច្នេះរូបមន្តរបស់យើងគឺ5 - 1.4ចែកនឹង470អញ្ចឹងយើងបានចរន្តដែលឆ្លងកាត់ resistor R1 នឹង7.66មីលីអម្ពី។មករូបមន្តនេះគឺខ្ញុំធ្វើបែបសាមញ្ញទេតាមពិតទៅរូបមន្តវាមានច្រើនជាងនឹងទៅទៀតប៉ុន្តែដោយសារដែលតម្លាយទាំងអស់នឹងគឺតិចតួចណាស់អញ្ចឹងទៅយើងអាចបោះបង់វាចោលបានវិញព្រោះធម្មតាអាករណីយើងប្រើ transistor គឺយើងត្រូវករណីបូករួមទាំង beta របស់វាដែលជី HFE របស់ transistor នឹងអូខេនេះគឺជាទិន្នន័យដែលបានមកពីធ្វើតេស្តជាមួយនឹង LT Spice ដែលជា simulation program មកយើងឃើញថា I1 និង I2 មានតម្លាយប្រហាក់ប្រហែលគ្នាដែរបើមិនជាយើងចាប់ប្ដើមត្រឹមពី 1kΩ មក resistor នៅក្នុង R2 នឹងអាច I1 នឹងគឺនៅដដែលអាចឆ្លាស់បដូរទេ 7.90មីលីម៉ែត្រឯចំណាយ MI2 ហ្នឹងដែលជាចរន្តឆ្លងកាត់អ2ហ្នឹងយើងបាន8.10មីលីម៉ែត្រណាអញ្ចឹងអឺខុសគ្នាមិនតិចបន្តួចជាងយើងមិនចាត់ទុកជាបញ្ហាធម្មតាទេប៉ុន្តែបញ្ហានោះយើងសង្កេតឃើញដូចគ្នាអញ្ចឹង ឃ yup. <c bio> <constitutional> <laughs> ើញថាន <Luther> <laughs> ៅពេលដែលយើងទម្លាក់ resistor R2 នេះចរន្តនៅកន្លែងខ្សែ I2 នេះកើនឡើងអាចនេះកើនឡើងម្ដងបន្តិចម្ដងបន្តិចទៅតាម resistor នឹងដែរឥឡូវយើងចាប់ដើមធ្វើ test ជាក់ស្ដែងមើលតើវាមានបញ្ហាដូច sequence 2ខាងមុខនឹងដែរឬអត់អូខេនេះគឺជាលទ្ធផលដែលបានមកពីការធ្វើ test មែនទេ ដោយគ្នាដដែលគឺខ្ញុំប្រ okay. ើដ uh. sure. ំបូងនឹងជាមួយនឹង resistor 1kohm សម្រាប់ op2 ចរន្តដែលរត់ឆ្លង R1 នឹងមានតម្លៃ 8.20mA នៅពេលនោះដែរចរន្តដែលរត់ឆ្លង R2 មានតម្លៃ 10.62mA តែនៅពេលដែលខ្ញុំប្តូរ resistor នឹងមក 100ohm ចរន្តដែលរត់ឆ្លងអូ1នឹងឡើងដល់8.59មីលីអម្ពី។បាទតែចរន្តដែលឆ្លងកាត់អូ2នោះឡើងទៅដល់92.20មីលីអម្ពី។បាទយើងឃើញថាទូបីជាសៀកឃ្វីនេះក៏នៅតែមានបញ្ហាដដែល។ ឥ yeah. ឡូវយើងចូលមកដល់ Wilson Current Mirror បាទ Wilson ហ្នឹងគឺជាឈ្មោះរបស់អ្នកបង្កើត MCQ ហ្នឹងដូច្នេះ CQ ហ្នឹងគឺវាមានតាំងពី Eugene ណាមកហើយតាំងពីឆ្នាំ1966 67មកហើយយើងមើលមក CQ នេះមើលតើមានអ្វីខុសគ្នាពី CQ មុនៗបាទ CQ នេះយើងឃើញថាប្រើ transistor 3ដែរប៉ុន្តែ របៀបគុំ sequence នឹងគឺខោគ្នាចរន្តនៃរត់ឆ្លង O1 នឹងវាមានលំហយ៉ាងម៉េចបានលំហរបស់វានឹងគឺចេញមកពីប្រភពចូលប៉ ང་ O1 ឆ្លងកាត់ Q1 ឆ្ល ěk មកក្រោនវិញនឹងគឺជាខ្សែចរន្តរបស់ I1 ហើយចំណែកខ្សែចរន្តរបស់ I2 វិញ ហ okay? ើយជាខ្សែចរន្ត ஹோ ឆ្លង O2 ហ្នឹងគឺមានលំហោបែបនេះអូខេដោយគនេះដែរគេបានបញ្ជាក់ថា I2 ស្មើនឹង I1 នៅពេលដែល Q2 មិនសា چুরে ត រូប9គឺ I1 ស្មើនឹង V1 - 1.4ចែកនឹង R1 ហេតុអ្វីបានជាប្រើ1.4 1.4នឹងបានមកពីណាគឺបានមកពី2ទំនេកតង់ខ្សងនឹងកន្លែងនេះហើយនឹងកន្លែងនេះបានダイโอด1មានទំនេកតង់ខ្សង0.7 V ダイโอด2មានទំនេកតង់ខ្សង 1.4V ឥឡូវយើងបាន I1 ស្មើនឹង 5V - 1.9ចែកនឹង470អូមអញ្ចឹងបើសិនជាយើងយក5 - 1.4យើងបាន 3.6V ចែកនឹង470អូមយើងបានចរន្ត 7.66mA អូខេហិញគេដូចខ្ញុំបានប្រាប់ហើយថា អ uh, uh, ឺតម្លៃដែលយើងបានគណនានេះយើងបាន7.66មីលីអម្ពីតែនៅពេលដែលយើងយកមកប្រើជាមួយនឹង simulation program យើងបានតម្លៃខុសគ្នាបន្តិចបន្តួចបាទអឺពីព្រោះហេតុអីបាទវាអាស្រ័យទៅលើអឺ transistor មកពេលព្រោះ 0.7V ឬក៏ 1.4V ហ្នឹងគឺជាតម្លៃដែលយើងប៉ាន់ស្មានបំណង អញ្ចឹងហើយបានជាការគណនារបស់យើងគ្រាន់តែថាក្បែរៗវាមិនដូចមែនទែនបេះបិតនៅទេ។បាទផ្លូវចរន្តរបស់ IP ហ្នឹងគឺវាមានលំហបែបនេះ។បាទតាចរន្តដែលឆ្លងកាត់ R2 ហ្នឹងផ្លាស់ប្ដូរឬទេនៅពេលដែលយើងប្ដូរ resistor 1kΩ 500Ω 400Ω 300អូម200អូម100អូម1អូម معنات យើងឃើញថាវាមានតម្លៃថេឡូបាទខុសគ្នាបន្តិចបន្តួចប៉ុន្តែយើងអាចចាត់ទុកថាវាមានតម្លៃដូចគ្នាបានពីព្រោះ 7.59 7.60 7.55អីហ្ន no ឹងវាប្រហែលៗគ្នានឹងឯងឥឡូវយើងមកធ្វើតេសតேមែនទេមែនថាតើ sequence នេះវាគ្រាន់បើជាង sequence មុនមុនឬអត់បាទនៅពេលដែលខ្ញុំប្រើ resistor 1kΩ សម្រាប់ OP បាទយកចុងក្រៅទៀតជិះចរន្តដែលឆ្លងកាត់ O1 យើងបាន 7. 87មីលីអំពែចរន្តដែលឆ្លងកាត់ resistor R2 យើងបាន7.95មីលីអំពែនៅពេលដែលខ្ញុំបញ្ចោស resistor R2 នឹងមក100អូមប្រហែល100អូមឃើញថាចរន្តដែលឆ្លងកាត់ R1 នឹង អឺឡើងបន្តិចដែរពី7.87មក7.96បាទវាមិនជាធំដុំអីទេពីព្រោះម៉ាស៊ីនយើងគិតទៅនេះគឺ0.1មីលីម៉ីបាទខុសខ្វះគ្នាប៉ុណ្្នឹងឯងបាទក្ដិចណាស់ដែលយើងអាចមិនរອບក៏បានដែរតែអ្វីដែលខ្ញុំបានឃើញនោះ គឺថានៅពេលដែលខ្ញុំទម្លាក់ resistor មកដល់100អូមខ្ញុំនៅមានចរន្ត9មីលីអំពែគឺខុសគ្នាឆ្ងាយពី sequence មុនៗបាទបងប្អូនចាំទេក៏លេខទៅមើល sequence មុនៗមើលនៅពេលដែលខ្ញុំទម្លាក់ resistor R2 នឹងមក100អូមបាទខ្ញុំបាន92មីលីអំពែ ប៉ុន្តែជាមួយនឹង Wilson current mirror circuit នេះគឺចរន្តនៅត្រឹម9មីលីអំពៀប៉ុណ្ណោះដូច្នេះតាមទិន្នន័យនេះបានបញ្ជាក់ថា SQV របស់ Wilson មានប្រសិទ្ធភាពប្រសើរជាង SQV មុនមុន improve Wilson current mirror মানে គឺថាធ្វើឲ្យប្រសើរជាងមុនទៀតគឺគេថែម transistor មួយទៀត Uh, transistor អឺមួយនេះអូខេអញ្ចឹងម៉ាសិនជាយើងពិនិត្យមើលផ្លូវចរន្តរបស់អម I មួយហ្នឹងគឺវាមានលំហូរដូចគ្នាអញ្ចឹងគឺវារត់មកតាមអញ្ចឹងអូខេហើយចំណែកផ្លូវរបស់ចរន្ត I2 ហ្នឹងក៏វាហូរ ដូចមុនមុនអញ្ចឹងដែរហើយចំណែកលក្ខខណ្ឌរបស់វាគឺដូចគ្នា I2 ស្មើនឹង I1 នៅពេលដែល Q2 มันดำเนินการនៅក្នុងលក្ខណៈ saturated รูป9គឺនៅដដែលបាទទាំងអស់នេះគឺដដែលដដែលទេខ្ញុំបាននិយាយរួចហើយបាទបើសិនជាយើងអឺគណនាតាមសមីការនឹងមកយើងបាន7.66មីលីអំពែដូចគ្នា ប to ានគេជិលលទ្ធផលរបស់មកពី LT spike មើលមកគេថាដូចគ្នាមែនតேហើយយើងមើលកន្លែងនេះហើយនឹងកន្លែងនេះមែន7.6យើងមិនអាចគិតចំកតុយទេព្រោះនេះគឺជាក្រណាត់មីលីអម្បាមែនក្រណាត់មីលីអម្បាអញ្ចឹងយើងថាមើលទៅគឺដូចគ្នាបែបបាត់អញ្ចឹងមក ឥឡូវយើងមកធ្វើតេស្តមែនតេនមើលតើវាមានអឺតាពាល់ប្រសើរដូចអ្វីដែលបង្ហាញនៅក្នុង LT Spice ឬអត់ចាប់បំដើមត្រឹម R2 1kΩ ចូលចុងក្រៅចេះអឺឃើញថាអឺចរន្តនៅឆ្លងកាត់ R1 មានតម្លាយ7.85មីលីអម្ពីតែចរន្តនៅឆ្លងកាត់ R2 មានតម្លាយ8.86មីលីអម្ពីនៅពេលដែលប đo resistor R2 ហ្នឹងមកដាក់100អូមចរន្តដែលឆ្លងកាត់ R1 ម so ានតម្លាយ7.96មីលីអម្ពីតែចរន្តដែលឆ្លងកាត់អ2ឡើងដល់10 .68 មីលីអម្ពីបាទយោងទៅតាមសេចក្តីនេះខ្ញុំថាសៀកឃ្វីនេះមិនប្រសើរជាងសៀកឃ្វីដើមរបស់ Wilson Current Mirror ប៉ុន្មានទេ ពេលលើខ្ញុំយកដំណិនទាំងអស់ហ្នឹងមកចំបាច់ចូលគ្នាដើម្បីបង្ហាញបងប្អូនថាតាស៊ីក្វីទាំងប៉ុន្មានដែលខ្ញុំបានបង្ហាញហ្នឹងយើងគូប្រើស៊ីក្វីមួយណាឈ្មោះរបស់ស៊ីក្វីទៅតាមពោដែលបានបង្ហាញនៅលើនេះបាទនៅពាក្យកណារខាងឆ្វេងដៃនេះគឺជាអឺដំណិនដែលបានមក2 ការប្រើ resistor 1kΩ នៅក្នុងកន្លែង R2 អូខេ 1kΩ តែពាក្យកណាល់ទៅខាងស្ដាមដៃនោះគឺនៅពេលដែលយើងប្រើ resistor 100 Ω ទៅតាមទិន្នន័យនេះដែលខ្ញុំបានពិសោធន៍ផ្ទាល់ circuit ដែលល្អជាងគេក្នុងចំណោម circuit ទាំងអស់ហ្នឹងគឺ Wilson current mirror ។អឺ معنات នៅក្នុងនេះអឺខ្ញុំចង់ឲ្យបងប្អូនគិតបន្តិចបើសិនជាយើងដោ resistor R2 នឹងចេញហើយយើងយក LED មកប្រើចំនួនវិញ សំណួរសួរថាតើអំពូល LED មួយនឹងអាចឆេះដាច់ឬក៏មិនដាច់អូខេសំណួរនេះណាតើ Q2 អាចមានបញ្ហាដែរឬអត់អឺចឹងសំណួរហ្នឹងគឺសួរថានៅពេលដែលយើងបដូរ resistor R2 ហ្នឹងឲ្យចេញឲ្យយក យក LED មកដាក់ចំនួន LED មួយហ្នឹងតើអំពូលហ្នឹងអាចឆេះតឬអត់ហើយតើ Q2 នេះអាចមានបញ្ហាដែរឬអត់បាទពីព្រោះយើងទៅតាមអ្វីដែលគេបានប្រាប់យើងគេថាចរន្តដែលឆ្លងកាត់បណ្ដាញនេះគឺស្មើគ្នានឹងចរន្ត ដែលឆ្លងកាត់បណ្ដាញនេះបាទអញ្ចឹងយើងអាចគៀននីរកចរន្តឆ្លងកាត់អូ1នឹងហើយពីព្រោះខ្ញុំបានប្រាប់ពីមុនរួចមកហើយថានៅក្នុង sequence នេះតើមានអាចមានបញ្ហាឬអត់សម្រាប់ LED 1ហើយនិង Q2 បាទបងប្អូនអាចធ្វើពិសោធន៍បានហើយអឺបើអាចសូមដាក់ខមមិនប្រាប់ខ្ញុំផងថាតើលទ្ធផលយ៉ាងណាចំណែក sequence មួយនេះ សំណួរដោយគ្នាថាវាអាចមានបញ្ហាដែរឬទេសូមអរគុណចំពោះបងប្អូនដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់បើមានសំណួរសូមសរសេរ comment នៅខាងក្រោមឬក៏ຕິດຕໍ່មកខ្ញុំតាមបណ្ដាញ website របស់ខ្ញុំឬតាម Facebook របស់ខ្ញុំយើងរៀនអេឡិកត្រូនិកសូមអរគុណជួបគ្នាក្នុងវីដេអូក្រោយ